បាទសួស្តីបងប្អូនមកទៀតហើយធ្វើកហ្គីតាទៅវិញដាច់ហើយបងប្អូនលបើកខ្លាំងមែនតែប៉ុណ្ណេះមិនអីទេបងប្អូនយើងនៅធ្វើបានចូលទៅទៅប្រាប់បានកម្លាំងវិញប្រាប់សំឡេងគឺมันខុសពីដើមច្រើនទេព្រោះយើងមិនបានកើខ្នាតហ្គីតាតាណាទេព្រោះតែយើងដាក់ចូលងាំចូលលាក់វាវិញអញ្ចឹងខ្នាតរបស់វានៅរក្សាកន្លែងដើមវិញចង់ធ្វើឲ្យសំឡេងរបស់វានៅតែព្រោះដូចដើម បាទបងប្អូនឥឡូវយើងបន្តវគ្គវីដេអូយើងហើយសម្រាប់ការថតនេះពីវគ្គមុនថតបានខ្លះដោយសារតែម្នាក់ឯងបងប្អូនចឹងនេះមានកាមេរ៉ាមែនមកចង់បង្ហាញបងប្អូនថាពេលដែលធ្វើហើយនេះបងប្អូនណាថ្ងៃដែលយកមកគឺលបើកអានេះអាកូននេះលបើកចេញហើយហើយសាច់ប្រេបតនេះចេះតទៅនេះហើយដល់មកខ្ញុំដោះវាចេញគឺដងហ្នឹងដាច់ចេញពីធុងហើយអញ្ចឹងហើយដោះដងចេញគៀបអាសាច់ធុងបញ្ចូលគ្នាវិញហើយយើងសង្កេតមកហើយដាក់បញ្ចូលវាវិញគឺវាចូលមកងាំវាវិញបងប្អូនអត់មានកលណាទេស្អាតអានេះយើងជួសជុលបាន90%ប៉ុណ្ណេះដោយសារតែនេះវាដាច់បាញ់អ៊ីងចឹងវានៅផ្សារវាតិចប៉ុន្តែសម្រាប់បងប្អូនមើលមុខវិញគឺអត់ដឹងថាទីតាំងជួសជុលពីមុខហើយនឹងពីយើងគឺដូចដូចសិនហ្នឹងបងប្អូនអញ្ចឹងទីតាំងនេះគឺលេងបានធម្មតាវិញសម្រាប់ខ្នាតសំឡេងវាអត់ទៅណាទេបងប្អូនទោះជាយើងដោះដងវាចេញវាបែកកន្លែងនេះក៏ខ្នាតសំឡេងវាអត់ទៅណាដែរដោយសារតែយើងដាក់មកវិញគឺចូលនឹងខ្នាតរបស់វាសិនវាចឹងសំឡេងវាអត់ទៅណាទេនៅពីដើមនឹងអរគុណច្រើនបងប្អូនដែលមានហ្គីតាបាក់កបែកធុងឬក៏ចង់ដូរពណ៌ដូរអីអាចទៅមកបានឬឆាចូល Telegram មកឬក៏ comment ក្នុង TikTok បានអរគុណច្រើន។